ព្រះមត្រទស្សនិកជនលើកឡើងបន្តពាក់ព័ន្ធទៅនឹងប្រជាពុទ្ធសាសនិកដែលកំពុងតែចូលរួមនៅក្នុងពិធីកាន់បិណ្ឌក៏ដូចជាពិធីបុណ្យភ្ជុំបិណ្ឌក្នុងនោះឯកឧត្តមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីដែលជាប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងក្រមការងារក្នុងនាមជាពុទ្ធសាសនិកនៅក្នុងគោលបំណងចូលរួមចំណែកលើកស្ទួយវិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋឲ្យកាន់តែរីកចម្រើនរុងរឿងបន្ថែមទៀតឯកឧត្តមគឺបានអញ្ជើញកាន់បុណ្យទី12នៅវត្តវតីនិងវត្តកោះកែវក្នុងស្រុកស្រីសន្ធរនៃខេត្តកំពង់ចាមនៅព្រឹកថ្ងៃទី24ខែកញ្ញានេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីដោយមានការអញ្ជើញចូលរួមផងដែរពីឯកឧត្តមអ៊ុនចន្ទដាអភិបាលខេត្តកំពង់ចាមឯកឧត្តមលូកឹមឈុនប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកកំពង់ផែស្វាយ័តក្រុងព្រះសីហនុនិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានស្រុកស្រីសន្ធរនិងក្រុមការងារថ្នាក់ជាតិចុះជួយខេត្តកំពង់ចាមផងនោះបានអញ្ជើញអុជធូបបួងសួងសូមឲ្យវត្ថុស័ក្តិសិទ្ធិប្រោះព្រំសេរីសួស្តីនិងជួយថែរក្សាប្រទេសកម្ពុជាឲ្យមានភាពរីកចម្រើនគង់វង្សជានិរន្តររៀងទៅជាពិសេសសូមសម្បងសង្រងដល់ទស្សបារមីទេវតាថែរក្សាស្វេតឆ័ត្រចូលមកប្រោះព្រំសេរីសួស្តីមហាប្រសើរដល់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះវររាជមាតាជាតិខ្មែរសូមព្រះអង្គទាំងទ្វេមានព្រះរាជសុខភាពល្អបរិបូរណ៍ព្រះបញ្ញាញាណវៀងវៃដើម្បីគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់ដល់កូនចៅចៅទួតរបស់ព្រះអង្គនិងសូមប្រសិទ្ធពរជ័យបវរមហាប្រសើរដល់ថ្នាក់ដឹកនាំប្រសិទ្ធិរដ្ឋសភាសម្តេចនាយកនាយករដ្ឋមន្ត្រីនិងសម្តេចគតិប្រិទ្ធបណ្ឌិតព្រមទាំងមន្ត្រីរាជការនិងប្រជាពលរដ្ឋកម្ពុជាទាំងអស់ឲ្យទទួលបាននូវសេចក្តីសុខចម្រើនសិរីសួស្តីជ័យមង្គលនិងប្រកបដោយពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយជាមួយគ្នានោះព្រះសង្ឃក៏បានធ្វើពិធីបង្សុកូលឧទ្ទិសកុសលផលបុណ្យដល់បុព្វការីជនដែលមានមាតាបិតាជីដូនជីតាញាតិកាទាំង7សន្តានក្នុងនោះគឺមានឧបាសកងុយយឹមឧបាសិកាដួងឋាននិងឧបាសិកាយោខុនព្រមទាំងវិញ្ញាណខន្ធសម្តេចអគ្គធំពោធិសាជាស៊ីមនិងលោកជំទាវនិងវិញ្ញាណខន្ធយុទ្ធជនយុធនារីស្នេហាជាតិទាំងអស់សូមបានភពប្រសពតែនឹងឋានបរមសុខកំបីឃ្លៀងឃ្លាតឡើយជារៀងរាល់ឆ្នាំតាមទំនៀមទម្លាប់ប្រពៃណីខ្មែរប្រជាពលរដ្ឋតែងប្រារព្ធពិធីបុណ្យកាន់បិណ្ឌដែលមានរយៈពេល14ថ្ងៃនិងថ្ងៃទី15ជាថ្ងៃឆ្លងបុណ្យភ្ជុំបិណ្ឌពិធីបុណ្យភ្ជុំបិណ្ឌនេះបុព្វការីបុព្វបុរសដូនតាខ្មែរគឺបានរៀបចំធ្វើឡើងនៅក្នុងគោលបំណងដើម្បីប្រមែប្រមូលញាតិសន្តានដែលបានបែកលំនៅឋាននៅទីដតេឲ្យមកជួបជុំគ្នានិងបានធ្វើបុណ្យរួមគ្នាតបស្នងសងគុណដល់មាតាបិតាទាំងនៅរស់និងបែងចែកឋានទៅបន្តមកគឺឯកឧត្តមឧបនាយករដ្ឋមន្ត្រីព្រមទាំងក្រុមការងារបានអញ្ជើញរាប់បាតព្រមទាំងផ្ដល់អំណោយជាថវិកាមួយចំនួនដល់ដូនជីតាជីនិងប្រជាពលរដ្ឋផងដែរ